នាយឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានមានប្រសាសន៍ថាសវត្ថិភាពរបស់អ្នកផ្សេងក្នុងអធម្មភាគចក្រគឺត្រូវពឹងផ្អែកលើការសម្រេចចិត្តរបស់យើងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារមេបញ្ជាការទ័ពជើងគោកនាយឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានលើកឡើងថាការទម្លាក់ទ័ពតាមអធម្មភាគចក្រគឺជាយុទ្ធវិធីមួយក្នុងការបញ្ជូនទ័ពដោយរហ័សចូលទៅក្នុងតំបន់ណាមួយនៅលើសមរភូមិដែលផ្ដល់អំណោយផលឲ្យកម្លាំងក្នុងការចាប់យករបៀបប្រយុទ្ធលោកបានពិពណ៌នាពីសកម្មភាពមួយចំនួនដែលត្រូវធ្វើភ្លាមៗពេលដល់ចំណុចដែលត្រូវទម្លាក់នាយឧត្តមសេនីយ៍ហ៊ុនម៉ាណែតបានសរសេរនៅលើ Facebook Page របស់លោកនៅព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2023នេះថាការទម្លាក់ខ្លួនពីលើអធម្មភេកចៈតាមរយៈខ្សែពួរក្រែងមានហានិភ័យជាខ្លាំងតែថាមិនអាចយកហានិភ័យនោះធ្វើជាឧបសគ្គនៃការប្រតិបត្តិការនោះឡើយនាយឧត្តមសេនីយ៍បានសរសេរបន្ថែមថាការមិនហ៊ានលោតចុះនឹងធ្វើឲ្យប៉ះពាល់ដល់ប្រតិបត្តិការទាំងមូលនាយឧត្តមសេនីយ៍បន្តថាសុវត្ថិភាពរបស់អ្នកផ្សេងដែលនៅក្នុងអធម្មភេកចៈគឺត្រូវពឹងផ្អែកលើការសម្រេចចិត្តរបស់យើងបើយើងមិនហ៊ានលោតត្រូវធ្វើឲ្យស្ទះបេសកកម្មរបស់អ្នកផ្សេងនិងរបស់ក្រុមទាំងមូលហើយបើនៅកាន់តែយូរនឹងបង្កហានិភ័យកាន់តែខ្ពស់ដល់អ្នកទាំងអស់គ្នាព្រោះអាចក្លាយជាផ្ទាំងស៊ីបដ៏ធំមួយនៅលើអាកាសនាយឧត្តមសេនីយ៍ហ៊ុនម៉ាណែតដែលជាបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតរបស់គណបកប្រជាជនកម្ពុជាបានបញ្ជាក់ថាភាពជោគជ័យរបស់បេសកកម្មគឺពឹងផ្អែកទាំងស្រុងលើការធ្វើប្រតិបត្តិការប្រកបដោយភាពក្លាហានមោះមុតឯកភាពគ្នាប្រកបដោយការទទួលខុសត្រូវខ្ពស់របស់សមាជិកគ្រប់រូបរួមទាំងខ្លួនយើងផងនាយឧត្តមសេនីយ៍បានបង្ហោះបែបនេះដោយអមនឹងរូបថតពីសញ្ញាដែលសកម្មភាពលោតអធមភេកចៈតាមរយៈខ្សែពួរកាលពី10ឆ្នាំមុន RA7 ស្ដែងចេញនៅភាពទាន់សម័យ